លោកចំណេះចេះដឹងយកទៅការពន្យល់ណែនាំប្រតិភិបសិទ្ធការរស់នៅនឹងអានឹងប្រយោជន៍ដល់កូនខ្មែរទាំងឡាយប្រសង់ខ្មែរទាំងឡាយនៅក្នុងសង្គមបច្ចុប្បន្នព្រមទាំងប្រសង់នៅលើពិភពលោកនឹងយកចិត្តទុកដាក់នៅប្រទេសជាតិកុនចាស់កាលណាក៏មកមិនយើងបុះហើយបព្វជិតទាំងឡាយដូចពាក្យស្លោកបុរាណលោកបានពោលថាកុំជិលអ៊ីនព្រីនបុះហើយម៉ារីនមិនតោះថាខ្លួនរងងខ្លៅពីបានត្រង់ចំណុចនេះយើងកុំឲ្យគេដាក់ទម្លាយខ្លួនយើងយើងចេះតែគោលការណ៍ខ្លួនយើងចេះវិជ្ជាយើងខ្លួនយើងមានតែណាមួយប្រទៀនឲ្យរូបខ្លួនយើងជាអច្ឆរិយៈបានទេមានតែខ្លួនយើងសេចក្តីវិជ្ជាយាមមិនទើបនឹងការជោគជ័យនឹងគឺការជោគជ័យមុននឹងការគេឲ្យយើងលិខិតសរសើរអ្វីអ្វីគ្រប់បែបយ៉ាងរូបត្រាណាយើងធ្វើឲ្យសង្គមជាតិល្បីល្បាញយានយល់សំបីតែអាត្មារាល់ថ្ងៃជួយសង្គមច្រើនណាស់នៅក្មេងពិតមែនប៉ុន្តែនៅក្នុងប្រទេសខ្មែរនិយាយថាក្រុងភ្នំពេញមួយនឹងភាកច្រើនបើអ្នកណាមិនលេងប្រព័ន្ធរបៀបសង្គមទេភាកច្រើនគឺស្គាល់តែម្ដងបងមិននិយាយប្រមាណភាកតិចណាស់ដែលអត់ស្គាល់នោះគឺជាចំណែកមួយដែលយើងធ្វើតាមវិធីជួយសង្គមបើយើងជួយសង្គមល្អប្រទេសជាតិក៏សេចក្តីល្អក៏ផ្ដល់សេចក្តីសុខដល់យើងដែរបើយើងផ្ដល់សេចក្តីទុកនោះដល់ប្រទេសជាតិក៏ប្រទេសជាតិក៏គេបដិសេធទុកឲ្យយើងដែរដូចជាសមាជិក5អង្គដែលយើងប្រព្រឹត្តយ៉ាងញញគុណចាស់អញ្ចឹងបើញញញគុណចាស់ករណាប្រិយមិត្តទាំងឡាយករណាគុណចាស់បើមានចំណងការសាក់សູ້នៅក្នុងកម្មវិធីពិភាក្សាប្រពុទ្ធសាសនាសាសខ្មែរដើម្បីសង្គមប្រយោជន៍ជាតិមនសការជាតិច្រើនទៅបានមកនិយាយស្ថានីយ៍វិទ្យុអង្គ 92.5 មីក៏ហឺនល្អគេស្ដាប់ច្រើនទៅបោះតាមអ៊ីនធឺណិតចេះច្រើននេះគឺជាទឹកចិត្តមួយដែលខំរៀនសូត្រនឹងព្យាយាមណាស់ញាតិយោព្យាយាមមែនទែនទៅនិយាយរួមទៅបើយើងមិនជួយបញ្យល់ណែនាំទេយើងមិនអាចដេកចាំអតិទេវណាប្រទានបានឯមួយជីវិតរបស់អាត្មាបើអាត្មានោះអាត្មាត្រូវជួយជាតិតែម្ដងជួយជាតិរៀនបដាជួយបដាទៅសុំនេះគឺជាចំណុចរាល់ថ្ងៃគឺដោយសារខ្លួនឯងតែមួយវាខ្វះនឹងការសរសេរនិយាយរួមសរសេរវាហត់ច្រើនយើងមិនទាន់មានលទ្ធភាពជួលណាមួយសរសេរឯកសារវាច្រើនណាស់សារជ្រាវហ្នឹងបើយើងសេរឯកសារទៀតនឹងយកទៅណាអត់ទេរាប់ពាន់រាប់ម៉ឺនទំព័រហ្មងបងនិយាយរួមទៅសារជ្រាវហ្នឹងចង់បោះសិភើអក្សរបុរុតអក្សរសាស្ត្រខ្មែរហ្នឹងតែថ្ងៃនេះគឺលើកបញ្ជាក់ប្រធានបទរបៀបសរសេរដំណក់គ្រាបងឬថាឃ្លាខ្មែរយើងក៏បានឬថាដំណក់គ្រាខ្មែរក៏បានដែរតាមបីបញ្ជាឲ្យកូនខ្មែរព្រះសង្ឃខ្មែរព្រមទាំងអ្នកសារព័ត៌មានតាមវិទ្យុទូរទស្សន៍កសែតព័ត៌មានអីផ្សេងផ្សេងដែលសេនឹងកុំឲ្យខុសអំពីរបៀបសរសេរដំណក់គ្នាឬថាឃ្លាខ្មែរក៏បានដែរបញ្ជាមួយឧទាហរណ៍ដូចយើងថាក្រសួងរាយនិងខណ្ឌពលប្រសិនបើយើងសេក្រសួងរាយទៅយើងសេដកឃ្លានឹងនឹងធម្មពលតើវាត្រូវដែរឬទេពាក្យថាក្រសួងរាយនឹងធម្មពលយើងត្រូវតែសរសេរជាប់ប្រសិនបើយើងសេក្រសួងរាយមួយបាត់ទៅយើងដកគ្នាថានឹងធម្មពលវាអត់ត្រូវទេពាក្យហ្នឹងគឺខុសតែម្ដងរបៀបខ្មែរផ្នែកកំណត់វេយ្យាករណ៍ហ្នឹងប្រសិនបើយើងនៅខ្វះចំណេះចេះដឹងមួយរបៀបសរសេរពាក្យហៅថាសន្ធានសព្ទពាក្យឃ្លាមួយទៅឃ្លាមួយពីព្យាងមួយទៅព្យាងមួយណាអានឹងគូជាផ្នែកកំណត់ដែលយើងប្រសិនបើយើងសរសេរខុសកសែតព័ត៌មានគេសើចយើងអកយើងអត់ទាន់ដល់កម្រិតទេខ្ញុំចង់បានថានតិចតិចបើវែកខ្លៃសរសេរដំណក់គ្រាហ្នឹងដើម្បីឲ្យកូនខ្មែរចេះដឹងច្រើនហ្នឹងឲ្យនៅក្នុងព័ត៌មានអីឲ្យចេះមើលយើងជាប្រសង់ធ្វើជាគំរូកុំឲ្យថាព្រះសង្ឃយន់ដើមល្បីប៉ុន្តែបច្ចុប្បន្នតើមានព្រះសង្ឃណាមួយបង្ហាញទេមានប្រសាងសម្ដែងធัวយកកំពីមកអានច្រើនណាស់មិនខ្វះទេប៉ុន្តែបើយល់ឲ្យកូនខ្មែរចេះធ្វើស្រ័យចំការមិនទាន់មាននេះក៏នៅមកយកកត្រឹស្ដីអញ្ចឹងកតាមួយដែលអាត្មាតែចូលទៅប្រទេសថៃសិក្ខាសាលាគេថាខ្មែរនិយាយច្រើនជាងនិយាយខ្មែរនិយាយច្រើនជាងនឹងសកម្មភាពអត់មាននិយាយច្រើនណាស់បច្ចុប្បន្នប៉ុន្តែសកម្មភាពអត់មានប្រសិនបើយើងនិយាយផងសកម្មភាពបដាបើយើងនិយាយខ្លាំងណាស់ឯសេសភៅមកក្បាលឲ្យខ្មែរមើលមើលអ្នកឯខ្លាំងហ្នឹងយកកំពីគេមកអានហ្នឹងយកទ្រឹស្ដីគេមកលេងហ្នឹងមកសម្ដែងប្រាំគេថាខ្ញុំខ្លាំងណាស់ប្រសើរណាស់ខ្លាំងតែខ្លួនឯងបណ្ឌិតវារីកចម្រើនបើសម្ដែងចំពេកស្រួលអាហ្នឹងគេអត់ចូលចិត្តទៀតទេចាំបានថាសម្ដែងយូរគេលេងជួយឧបត្ថម្ភបោះជួយទៀតហ្នឹងរាល់ថ្ងៃដោយសារវាយចំពេកបងប៉ុន្តែមិនខ្វល់ទេជួយជាតិថ្ងៃនេះគេអត់យល់ប៉ុន្តែទៅមុខមានសម្លេង recorder បោះតាមអ៊ីនធឺណិតហ្នឹងគេយល់គេសិក្សាពីផ្នែកកំណត់យើងទៅវិញអានឹងកត្តាធ្វើឲ្យខ្មែរចម្រើនបានបង
កត្តាដែលយើងសរសេរឲ្យត្រឹមត្រូវពីរបៀបសរសេរឃ្លាខ្មែរឬថាដំណកឃ្លាខ្មែរហ្នឹងដូចថាក្រសួងរ៉ែនិងធម្មពលទៅតែសរសេរជាប់គ្នាតែម្ដងมันអាចសរសេរដកឃ្លាបានទេញាតិញោមគុណម្ចាស់ករណាគ្រប់ប្រកហ្នឹងកត្តាដែលយើងចំណាំប្រសិនបើយើងក៏គិតតែសរសេរមួយទៀតក្រសួងរ៉ែទៅពាក្យថានឹងនឹងដាក់កណ្ដាលអម្នាក់ឯងឲ្យទៅដកគ្នាទៀតថាធម្មពលនោះក៏អត់ត្រូវដែរអានឹងក៏ខុសខ្លាំងបំផុតទៀតបងអាលើក៏ខុសអាកណ្ដាលក៏ខុសពាក្យត្រូវមានតែម្យ៉ាងឯងក្រសួងរ៉ែពាក្យថានឹងគឺនរស្អីនឹងងនឹងធម្មពលសរសេរជាប់គ្នាតែម្ដងអត់មានដកគ្នាកន្លែងណាមួយម៉ាត់ទេអ្នកខ្លះសេថាគោនឹងក្របីគោនឹងក្របីគឺសរសេរជាប់គ្នាគោពាក្យថានឹងនរស្អីនឹងឯងងោនឹងគឺនឹងក្របីនឹងគឺសេះជាប់គ្នាអត់មានដកគ្នាទេខ្មែរយើងដែរយើងមិនបាច់ទេយើងត្រូវតែដកចាជឿអត់មានហេតុផលអាហ្នឹងត្រង់ចំណុចមួយដែលប្រធានបទនិយាយអំពីការសរសេរឃ្លាខ្មែរឬដំណកឃ្លាខ្មែរហ្នឹងអាហ្នឹងប្រយោជន៍ញាតិញោមគុណចាស់ករណាគ្រប់ប្រអងដែលពយល់គឺមិនងាយទេហៅថាទ្រឹស្ដីរបស់ខ្មែរដូចយើងនិយាយថាក្បាលមីក្រូនឹងកុំព្យូទ័រនឹងយើងសេះជាប់គ្នាតែម្ដងអត់មានក្បាលមីក្រូមួយឡែកណានឹងមួយប្លែកនឹងកុំព្យូទ័រដាក់ clear ផ្សេងអានឹងអត់ត្រូវគេថាមិនដឹងប្រែថាម៉េចអានឹងគេខុសឆ្គងខ្លាំងនេះគឺជាចំណែកមួយយើងបញ្យល់តែចំណែកមួយទៀតបញ្យល់ពាក្យថារបៀបសរសេរ clear ខ្មែរឧទាហរណ៍ក្រសួងការបរទេសនិងសហប្រណបត្តិការអន្តរជាតិពាក្យទាំងឡាយនឹងយើងប្រសិនបើយើងសរសេរថាក្រសួងការបរទេសមួយឃ្លានឹងសេនាចក់ខាងចុងនោះសហប្រណបត្តិការអន្តរជាតិក៏វាអត់ត្រូវដែរខុសទាំងស្រុងតែម្ដងអាហ្នឹងរបៀបសរសេរឃ្លាខ្មែរញាតិញោមឃ្លាខ្មែរប្រសិនបើយើងសរសេរមួយទៀតក្រសួងការងារបរទេសនឹងអាហ្នឹងការងារបរទេសមកឃ្លាទេអាហ្នឹងនៅកណ្ដាលម្នាក់ឯងទៅដកឃ្លាទៅសហប្រតិបត្តិការអន្តរជាតិក៏អត់ត្រូវដែរអាហ្នឹងខុសតែម្ដងបើពាក្យត្រូវតែម្ដងយើងសរសេរថាក្រសួងការងារបរទេសនឹងសហប្រតិបត្តិការអន្តរជាតិហ្នឹងគឺក្រសួងការងារបរទេសនឹងគឺសហហ្នឹងគឺសរសេរជាប់គ្នាអត់មានដកឃ្លាកន្លែងណាទេអត់មានថាសេអីដកឃ្លានឹងផ្សេងការងារប្រទេសផ្សេងអានឹងអត់ត្រូវសេះជាប់គ្នាតែទាំងស្រុងបន្តមានការត្រង់ត្រូវនឹងគឺជាចំណាយដូចជាវុជាសំឡេងសង្គមសេះត្រូវតែម្ដងគឺអត់មានដកឃ្លាអីកន្លែងណាគឺសេះត្រូវជាប់គ្នានឹងគឺជាអានឹងគឺជាផ្លូវរដ្ឋបាលបើយើងនិយាយនឹងត្រូវហ្មងនិយាយរួមសំសសាលអ្នកខ្លះសេះអត់ត្រូវទេអ្នកខ្លះសសាលតើខ្លះដូចជាចំណាយដឹកបែលធីវិទ្យាឋានគេសេវិទ្យាឋានបែលធីសេដកគ្រាឃើញនៅកន្លែងជំនុំជ្រូកហ្នឹងខុសអាហ្នឹងយើងសំរិទ្ធគួនជាថាបណ្ដាខុសលើខ្លួនឯងបើកសាលាសិរបែលធីសិរភាសាអន្តរជាតិប៉ុន្តែភាសាខ្មែរខ្លួនឯងមិនច្បាស់ហ្មងមិនយល់ខ្មែរខ្លួនឯងទៅដឹកនាំអន់ណាណាគ្រូក្បាលអន់អាហ្នឹងគេមើងងាយយើងនៅលើទឹកដីខ្លួនឯងមិនដឹងវប្បធម៌សាសនាខ្លួនឯងអាហ្នឹងគឺប្រយោជន៍ញញុំគុណចាស់ករណីមិនថាព្រះអង្គធីវីមកសម្ដែងអីនេះដើម្បីពង្រឹងអក្សរសាស្ត្រខ្មែរឲ្យត្រឹមត្រូវមិនចង់ឲ្យអក្សរសាស្ត្រខ្មែរធ្លាក់ចូលដល់បាតជើងនោះទេដោយសារស្វែងកម្មអធិភាសាអក្សរសាស្ត្រខ្មែរដើម្បីសង្គមហ្នឹងបានធ្វើឲ្យរាល់ថ្ងៃបង្ហោះតាមអ៊ីនធឺណិតគេមើលច្រើនណាស់ទៅគេខ្លាចទៀតដល់ថ្ងៃហើយមិនទៅចូលរីនអាស៊ីស្រីហ្នឹងធ្វើតេស្តបន្តិចទៅសួរអីចឹងទៅខ្នាតកាដាវរិទ្ធសូមឯកសារគ្រប់គ្នាបងធ្វើតេស្តមកធ្វើភ្ញាក់ខ្លួនណាបានមកយើងមិនបញ្ញាក់ខ្មែរទេគេមិនដឹងថាយើងចេះទេអានឹងយើងមិនលើកអនុអញ្ចឹងអីបើយើងធ្វើសុំលេងអីចឹងបណ្ដាណាអានសាលាណាសាលាអូតូមានតែសាលាអូតូអានឹងមិនអានខុសខ្សែថ្លាអានខុសនឹងត្រង់ចំណុចនេះញាតិញោមគុណម្ចាស់ករណាគ្រប់រងបណ្ដាណាមានសាលាអូតូទេប្រទេសកម្ពុជាមានឯវចនានុក្រមក៏មានមានសាលាអុតធរណៈអូតូនឹងមកពីអុតធរណៈកាសាររើឡើងវិញនឹងអានឹងគឺជាចំណែកមួយបញ្ជាក់ខ្លឹមសារបើសំដែងយូរយូរទៅឲ្យខ្មែរចេះតែបើមិនឲ្យខ្មែរភ្លឺទេអានឹងគឺយើងចំណែកមួយយើងអត់ដឹងត្រេកអបានមកសំដែងនៅស្ថានីយ៍ជួសសំដែងសង្គមហ្នឹងបើចៃបានអគ្គនាយករំគាត់ជាអ្នករៀនសូនដែរបើនៅសាលាជាមួយគ្នាដែរហ្នឹងគឺប្រយោជន៍ទៅទៅនឹងគាត់ដែរគាត់រៀនគាត់ល្អនេះគឺជាចំណែកបញ្ជាក់មួយទៀតតែសូមឲ្យបងប្អូនកត់ទុក
ប្រកបដោយអង្គ4អ្នកប្រាជ្ញគឺសោចេបលីហ្នឹងឯងឧទាហរណ៍ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហិរញ្ញវត្ថុហ្នឹងពាក្យបើយើងសរសេរក្រសួងសេដ្ឋកិច្ចមួយបត់ពាក្យនឹងបញ្ជាក់នៅខាងដើខាងចុងនោះហិរញ្ញវត្ថុនោះមួយបត់អាហ្នឹងក៏អត់ត្រូវដែរអត់ត្រូវទេពួកយើងសេដកគ្នាចេញពីគ្នាអត់ត្រូវទេទៅមួយទៀតក្រសួងសេដ្ឋកិច្ចទៅអាហ្នឹងកណ្ដាលម្នាក់ឯងទៅអាខាងមុខដកគ្នាដែរហិរញ្ញវត្ថុក៏អត់ត្រូវដែរខុសបើពាក្យត្រូវគឺក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសរសេរជាប់គ្នាអត់មានដកគ្នាអីអីសេផ្សេងគ្នាទេសេជាប់គ្នាទាំងស្រុងបានទៅទៅការប្រឹងប្រែងຫນាត់វេយ្យាករណ៍អក្សរវិរុទ្ធអសរសាស្ត្រខ្មែរទាំងស្រុងញាតិញោមថ្ងៃនេះគឺភ្លឺភ្នែកអីបងភ្លឺភ្នែកមែនតើនោះមិនងាត់ទេបងថ្ងៃនោះរីបបន្តិចទៀតរីបរដ្ឋបាលឲ្យសរសេរយើងចេះច្បាប់ក្តោយបើយើងអន់រដ្ឋបាលទៅទៀតរបៀបបត់ផែនសរសេរទៀតអានោះធ្លាក់ទាំងស្រុងបងធ្លាក់ប៉ុន្តែអាត្មាឃើញបច្ចុប្បន្នខ្មែរនៅក្រោមដូចជានៅក្នុងក្រសួងមួយមួយក្រសួងអប់រំក្រសួងផ្សេងអត់ត្រូវខ្វះគំនិតផ្នែកគំនិតនេះមិនអត់ទាន់ថាទូលំទូលាយដោយសារខ្លួនយើងខ្វះវិជ្ជាជីវៈព័ត៌មានទូរទស្សន៍បើគេឲ្យមួយម៉ោងអសរសាស្ត្រខ្មែរអីហ្នឹងទៅស្រែកមួយម៉ោងទៅឲ្យខ្មែរសេអសរសាស្ត្រខ្មែរត្រូវនឹងល្អដល់ថ្ងៃបានវិទ្យុមួយវិទ្យុនឹងសម្លេងសង្គមវិទ្យុ3ហ្នឹងនិយាយរាល់ថ្ងៃហ្នឹងបាទអានឹងគឺជាចំណែកមួយដែលធ្វើឲ្យយើងយល់ចំណែកមួយទៀតពាក្យថាការិយាល័យក្រមប្រឹក្សារដ្ឋមន្ត្រីបងបើប្រសិនបើយើងសេការិយាការិយាឬថាការិយាល័យមួយបត់ទៅដកឃ្លាក្រមប្រឹក្សារដ្ឋមន្ត្រីមួយបត់ក៏វាអត់ត្រូវដែរញាតិញោមអានឹងគឺអត់ត្រូវទេខុសប្រសិនបើយើងសេត្រូវតាមវេយ្យាករណ៍ខ្នាតដំណកឃ្លាតែម្ដងឃ្លាខ្មែរតាមរងគឺការិយាល័យក្រមប្រឹក្សារដ្ឋមន្ត្រីសេជាប់គ្នាអត់ឲ្យសេដកគ្នាទេគឺខំសេជាប់គ្នាឥឡូវយើងដូចជាឧទាហរណ៍មួយទៀតសរសេរឃ្លាខ្មែរឬដំណកគេខ្មែរឧទាហរណ៍សាលារាជធានីភ្នំពេញសាលាដកឃ្លាទេសេសាលាមួយទៅដកឃ្លាថារាជធានីភ្នំពេញអានឹងខុសអត់ត្រូវទេប្រព័ន្ធរដ្ឋបាលត្រូវតែម្ដងបើយើងសេត្រូវគឺសាលារាជធានីនឹងគឺសេជាប់គ្នាបើសេជាប់គ្នាសាលារាជធានីភ្នំពេញគឺសេជាប់គ្នាបាត់ទៅនឹងការត្រឹមត្រូវនឹងវគ្គឃ្លាខ្មែរយើងដំណក់ឃ្លានឹងគឺបានត្រឹមត្រូវនឹងគឺជាចំណែកមួយដែលយើងគូការយកចិត្តទុកដាក់ដែរបង្ហាញអំពីຂណាតសរសេរឃ្លាខ្មែរឬដំណក់ឃ្លាខ្មែរនេះជាចំណែកមួយព្រះជាមិនទាំងឡាយក៏មានចំណងការសាកសួរនៅក្នុងកម្មវិធីវិភាសាព្រះពុទ្ធសាសនាអសរសាស្ត្រខ្មែរ13សង្គមមានប្រព័ន្ធទូរស័ព្ទ2កសែបើមានចំណងការសាកសួរឬរិទ្ធគុណជាថាបណានៅក្នុងកម្មវិធីនេះគឺមានប្រព័ន្ធទូរស័ព្ទ2កសែ097 54 09 8770 096 86 63 បើមានចំណងការសាកសួរនៅក្នុងកម្មវិធីវិភាសាព្រះពុទ្ធសាសនាអសរសាស្ត្រខ្មែរ13សង្គមសង្គមគឺប្រយោជន៍ណាស់ញាតិញោមគុណចាស់ករណាគ្រប់ព្រះអង្គដែលបានយល់បានដឹងនេះគឺប្រយោជន៍ណាស់ដែលបានស្ដាប់បានដឹងនឹងទៅស្មានបានប្រយោជន៍ឥឡូវមានប្រិយមិត្តទាំងឡាយបានហៅទូរស័ព្ទមកហើយអឡូសូមជម្រាបពរកម្មវិធីពិធីសាស្ត្រពុទ្ធសាសនាសាសនាខ្មែរដើម្បីសង្គមអឡូបងស្នាអង្គការបងពុទ្ធសាសនាជួយមកខាងណាស់ដែរលោកនៅភ្នំពេញទេបងអូនៅឈ្មោះឲ្យដែរលោកប្រាប់ទីតាំងតំបន់បងប្អូនសាធុតែលោកមានចង្អល់អ្វីដែរនៅក្នុងកម្មវិធីនេះរិះគន់ដែលបាននិយាយមិនសមរម្យកន្លែងណាសុំជួយបាទ
ពុទ្ធនាសត្រុបសត្វឯងណាបងចូលមកផ្នែកសាសនាបន្តិចគណៈជាមកមួយ